បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនតាមតានិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ព្រៃដែរគឺមានអត្ថបទព័ត៌មានមួយសមាជិកជួនបងប្អូនទស្សនាកំសាន្តក្រោមចំណងជើងថាឆ្នាំនេះឌួងមនិចតែងខ្លួនជាទេពធីតាស្រស់ស្អាតពេកអ្នកគ្រប់គ្រងនាំគ្នាចំរោមសំថតព្រាតបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទភ្នំពេញតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពកញ្ញាឌួងមនិចតែតែធ្វើឲ្យអ្នកគ្រប់គ្រងភាគច្រើនតែតែលិចនៅពាក្យសរសើរដល់នាងស្របពេលដែលការងារសម្ដែងមិនថាជាទួស្លូតការឆ្នេះនាងតែតែធ្វើឲ្យបានល្អជានិច្ចបងងារមកមើលការតុបតែងខ្លួនរបស់តារាស្រីរូបនេះវិញក៏ទទួលបានការចាប់អារម្មណ៍ពីអ្នកគ្រប់គ្រងមិនធម្មតានោះដែរព្រោះនាងព្រោះរាងរបស់នាងពិតជាស្អាតស្លៀកពាក់មិនថាបាបសម័យនិងបុរាណតែងតែស្អាតតាក់ទាញភ្នែកតែម្ដងជាក់ស្ដែងនៅក្នុងថ្ងៃចូលឆ្នាំខ្មែរប្រពៃណីជាតិឆ្នាំនេះនាងក៏បានរៀបចំខ្លួនទេពធីតាឆ្នាំថ្មីយ៉ាងស្រស់ស្អាតទន់ភ្លន់គួរឲ្យសរសើរក្នុងសម្លៀកបំពាក់បុរាណមិនត្រឹមតែប៉ុណ្ណោះរាល់រូបភាពទាំងនោះក៏ទទួលបានការគាំទ្រនិងសរសើរយ៉ាងច្រើនពីអ្នកគាំទ្រលើបណ្ដាញសង្គមផងដែរជាមួយគ្នានេះដែរក្រោយពីបានឃើញរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងអ្នកគាំទ្រជាច្រើនបាននាំគ្នាចោមរោមសុំនាងថតជាមួយគ្រប់គ្នាធ្វើឲ្យតារាស្រីរូបនេះសប្បាយនិងរំភើបចិត្តយ៉ាងខ្លាំងបាទហើយព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា